ឥឡូវយើងងាកទៅខេត្តកំពង់ឆ្នាំងឯណោះវិញបាទវាសាហាវពេកហើយបាទកំភ្លើងក្មាន់កំភ្លើងបានត្រឡប់ទៅកែសិប្បកម្មផលិតទឹកបរិសុទ្ធម្នាក់នៅមុខផ្ទះតែម្ដងបាទមានន័យថាការចិត្តបោះឆ្នោតមកហើយចូលដល់អញ្ចឹងការដែលកើតបាញ់មានគំនុំអ្វីមួយឬក៏ប្លន់យកអីមួយហ្នឹងគឺហាក់បីដូចជាក្រៅអញ្ចឹងក៏គួរគប្បីអាជ្ញាធរពាក់ព័ន្ធទាំងអស់យកចិត្តត្រួតពិនិត្យបាទយកចិត្តទុកដាក់ត្រួតពិនិត្យទៅលើផ្នែកអាវុធជាតិផ្ទុះហ្នឹងឲ្យមែនតែនបាទកាន់តែគៀកចិត្តបោះឆ្នោតគឺត្រូវតែត្រួតពិនិត្យឲ្យកាន់តែខ្លាំងបាទបានន័យថាធ្វើឲ្យដូចភ្លៀងកំពុងធ្លាក់បាទកុំដូចវារលំបាទភ្លៀងកំពុងធ្លាក់បានន័យថាភ្លៀងមកជោកជាប់គឺយើងចុះយើងទៅសាក់ស្រាមដូចគ្នាភ្លៀងអាលំជោកអស់បាទអាលំវាមិនជោកអស់ទេកន្លែងណាជោកជោកកន្លែងណាអត់អត់ប៉ុន្តែបើភ្លៀងធ្លាក់បានន័យថាកន្លែងណាក៏ត្រូវជោកដែរបាទតើកែសិប្បកម្មផលិតទឹកបរិសុទ្ធម្នាក់បានដាច់ខ្យល់ខ្លះភ្លាមភ្លាមនៅនឹងកន្លែងបន្ទាប់ពីត្រូវបានខ្មាញ់កំភ្លើងបាទបាញ់ប្រមាណ2ទៅ3គ្រាប់បាទនៅត្រង់ចំណុចមុខផ្ទះរបស់ខ្លួនហេតុការបាញ់ប្រហារដោយគ្មានញញើដៃនេះសមាគមបានកាត់ឡើងបាទមានញញើដៃបានកាត់ឡើងការវេលាម៉ោង 7:50 នាទីយប់ថ្ងៃពុធបាទម្សិលមិញបាទត្រូវថ្ងៃពីកើតខែជេឆ្នាំចសម្រាប់ទស្សនៈពុទ្ធសករាជ2562ត្រង់ថ្ងៃទី16បាទឧសភា2018ត្រង់ចំណុចមុខផ្ទះរបស់ជនរងគ្រោះស្ថិតក្នុងភូមិតាពាំងព្រៃឃុំខ្លងតពកស្រុកតពកខេត្តកំពង់ឆ្នាំងចៅប្រុសរបស់ជនរងគ្រោះមានឈ្មោះហ៊ឿនម៉េងហាក់បាទអាយុ16ឆ្នាំដែលស្ថិតក្នុងខេត្តកាបាញ់ប្រហារខាងលើបាទបានប្រាប់ភ្នាក់ងារទូនៅកន្លែងកើតហេតុថានៅមុនពេលកើតហេតុជីតារបស់ខ្លួនបានដើរចេញពីផ្ទះទៅរោងសិប្បកម្មផលិតទឹកបរិសុទ្ធបាទដែលនៅខាងលិចផ្លូវទល់នឹងផ្ទះដើម្បីទៅងូតទឹកក្រោយមកបាទគណៈខ្លួនគេចៅហ្នឹងបានន័យថាខ្លួនគេចៅប្រុសហ្នឹងចៅប្រុសឈ្មោះមេញហាក់បាទបានដើរចេញមកវិញហ្នឹងគឺខ្លួនទៅសត់ដាក់ឡានបាទគណៈខ្លួនគេហ្នឹងបានន័យថាមេញហាក់ហ្នឹងក៏ពលលើកទៅសត់ដាក់ឡានបាទហើយជីតាថាគ្មានលុយទេហើយក៏លឺសូបាទស្រាប់តែលឺសូក្រោយមកលឺគណៈកំពុងលឺទឹកសុទ្ធដាក់ឡានក៏ស្រាប់តែលឺជីតាស្រែកហៅឲ្យខ្លួនយកលុយឲ្យគាត់ទាំងសំលេងញាប់ភ្លាមភ្លាមនោះគេបានស្រែកប្រាប់ជីតាថាគ្មានលុយទេហើយគេក៏បានលឺខ្មាន់កំភ្លើងបាញ់កំភ្លើងស្រែកឡើងថាហ៊ានតែនិយាយទូរស័ព្ទអញបាញ់សម្រាប់ចោលលឺសំលេងនិយាយតែប៉ុណ្ណេះគេបានលឺសូស្នូកំភ្លើងផ្ទុះឡើងពីមីក្រូភ្លាមទើបមេញហាក់បានស្ទុះទៅមើលជីតារបស់ខ្លួនឃើញដេកនឹងដីក្រោមឡានបាទគណៈខ្មាំងកំភ្លើងដើរចេញនឹងឡើងម៉ូតូចេញទៅទិសខាងត្បូងបាត់ចៅប្រុសខាងលើបន្តថាក្រោយពីការបាញ់ប្រហារលើជីតារបស់ខ្លួនហើយនោះគេបានស្ទុះទៅលើកជីតាដែរប៉ុន្តែគាត់បានស្លាប់នៅក្រោមរថយន្តដឹកទឹកបរិសុទ្ធបាត់ទៅហើយទើបខ្លួនស្រែកឆោឡោឡើងដើម្បីឲ្យអ្នកស្រុកជួយនឹងរៀបការទៅសមាគមចុះមកអន្តរាគមន៍ភ្លាមៗចៅប្រុសនោះថាខ្មាន់កំភ្លើងស្លៀកខោអាវប៉ារ៉ានិងពាក់មួកតនីបើពណ៌ខ្មៅបាទមានកាន់កំភ្លើងវែងតែមិនស្គាល់ម៉ាកនិងជិះម៉ូតូបញ្ចាស់គេខ្លួនបាត់ស្រមោលសមាគមចេះដឹងថាជួយនៅគ្រោះក្នុងហេតុការណ៍បាញ់ប្រហារនេះមានឈ្មោះប៊ុនហ៊ឿនបាទប៉ិនហ៊ឿនភេទប្រុសអាយុ61ឆ្នាំមានប្រពន្ធនិងកូន6នាក់រស់នៅក្នុងភូមិកាត់ហែកខាងលើនិងមានមុខរបរជាម្ចាស់សិប្បកម្មផលិតទឹកសុទ្ធជីហើយជីងថៃបាទតាសមាគមបានបញ្ជាក់ថាករណីខាងលើនេះជាជំហានដំបូងសមាគមដាក់ការសង្ស័យចំនួន2ករណីទី1ជាករណីប្លន់សម្លាប់និងទី2ជាករណីគំនុំប្រុសជនរងគ្រោះបានស្លាប់នៅកន្លែងកាត់ហែកដោយគ្មានបាត់បង់ទ្រព្យសម្បត្តិពលគឺខ្សែករបស់ជនរងគ្រោះនៅជាប់ខ្លួនដដែលដោយឡែកសមាគមបានរកឃើញសម្បកគ្រាប់កំចំនួន3គ្រាប់នៅកន្លែងកើតហេតុដែលសមាគមសន្និដ្ឋានថាជនដដែលប្រើប្រាស់កំភ្លើងអាកា47កា47វិញវាយណានៃក្រោយពេលកើតហេតុសមាគមបានចុះអន្តរាគមន៍ដោយធ្វើការហុំព័ទ្ធកន្លែងកើតហេតុរងចាំព្រឹកហើយប្រហោះនេះទើបធ្វើការពិនិត្យសាកសពនិងបើកការស្រាវជ្រាវជាបន្តដើម្បីចាប់ខ្លួនជនដដែលយកមកផ្ដន្ទាទោសតាមច្បាប់បាទតាមការសន្និដ្ឋានរបស់សមាគមគេមាន2បាទអញ្ចឹងករណីទី1
plan tổng lát nó cần là gì pi cứ cầm nồng chân bên đây thà vì ở toàn là mù lại cho bà lo là ta cọt nó miền tây hay cát lan và chiều đó miền ca thực hiện cho quan miền này và mẹ quan miền này bà dương dây pi tài nút hay bàn ta bàn sai tài nút bà cứ ta sai ở chai nút chui vô đôi mẹ chui từ vô đôi anh chào nóng ngọt đang thả kê phần ta đi bà và ngọt miên đấy ta bà nó là hai ở ta đấy và hai chị miên nóng tù sắp tê là hai nè tê hai yên tân áp và bôn nói vô lôi mà ói hả nô tha bởi hiên là tê anh bánh chào bà lưng tù sắp tê đặt bồn bùng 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 chân rừng nâng viên anh xong xay từ lưu cả phlón rừng bộ thử phlón tràn chiềng bà phlón tràn chiềng ai khác sự mặt cái dương của bông đốt đây là chiêng và tại sự mặt cái sự tham liên pi cả này và cái mối plan thì pi cũng nồng và rương rương đấy đấy mình coi pi rương từ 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 khẹt sim rim ngày muốn nó và thủng cái bộ rock buộc mai mình đã đại có slap cái chạy trong và co có slap và chạy a co đúng không chạy co chạy trong co slap hay vô chiên vô sai co vô cái bạn đây là nên là môi đang ấy bà bà chấm dương sự mặt cái con co anh chỉ sai riêng mũi co về nơi nông rừng nè nông rừng một con bà hay nông ní nè đại plan nó co mình một con than đâu chưa ai đây bà rúa đăng thà ta nó ngày nắng và mau lôi bàn trà nè thì dương có sừng khâm đấy sừng khâm lư sự mặt cái để con nâng trăng phải đốt đại đốt chương sang quay mộc chập chun đào ở tòa bàn chẳng nè bà.